បឋមទូព្រះបង្គំខ្ញុំព្រះករុណាសូមលើកហាត់កំពងអញ្ជលីនមស្ការក្រាបថ្វាយបង្គំចំពោះគុណនៃព្រះត្រៃរតន៍មានព្រះពុទ្ធព្រះធម៌ព្រះសង្ឃដោយសេចក្តីគោរពនិងដោយសេចក្តីកោតក្រែងសូមក្រាបថ្វាយបង្គំចំពោះព្រះមេគុណខេត្តបន្ទាយមានជ័យសូមក្រាបថ្វាយបង្គំចំពោះព្រះអនុគុណស្រុកមង្គលបុរីសូមក្រាបថ្វាយបង្គំចំពោះព្រះមន្ត្រីសង្ឃគ្រប់ឋានានុក្រមដោយសេចក្តីគោរពនិងដោយសេចក្តីកោតក្រែងសូមក្រាបថ្វាយបង្គំចំពោះព្រះអង្គគ្រូឃោសនមនីព្រះរាជាគណៈថ្នាក់កិត្តិយសសូមក្រាបថ្វាយបង្គំចំពោះព្រះថេរានុថេរៈគ្រប់ព្រះអង្គចម្រើនពរចំពោះញាតិញោមជាពុទ្ធបរិស័ទទាំងអស់ដែលកំពុងតែតាមដានស្ដាប់នៅកម្មវិធីដំណោះស្រាយវិបត្តិជីវិតតាមបែបព្រះពុទ្ធសាសនាដែលកំពុងផ្សព្វផ្សាយចេញពីធម្មវិជ្ជលួងដោយថ្ងៃនេះគឺត្រូវនឹងថ្ងៃអាទិត្យ700ខែមិគសិឆ្នាំរោងឆស័កពុទ្ធសករាជ2568ត្រូវនឹងថ្ងៃទី22ខែធ្នូឆ្នាំ2024ញាតិញោមចឹងទេគឺដោយពេលវេលាស្មើនេះគឺម៉ោង6:13នាទីនៅក្នុងបន្ទប់ផ្សាយធម្មវិជ្ជលួងកំពុងតែផ្សព្វផ្សាយជាប្រក្រតីញាតិញោមចឹងគឺដោយថ្ងៃនេះក៏មានវត្តមានរបស់ខ្ញុំព្រះករុណាអាត្មាភាពចូលរួមសម្ដែងនៅព្រះធម៌ជាប្រក្រតីញាតិញោមចាប់ពីម៉ោង6ល្ងាចរហូតដល់ម៉ោង7យប់តែតាមពេលវេលាដែលបានកំណត់ដោយថ្ងៃនេះគឺខ្ញុំព្រះករុណាអាត្មាភាពនឹងលើកនៅប្រធានបទនិយាយអំពីបុគ្គលពីរពួរដែលបុគ្គលបរិបូរដោយសិលចិត្តញោមដោយស្អែកហ្នឹងក៏ជាថ្ងៃឧបោសថសិលសម្រាប់ញាតិញោមក៏ត្រៀមដើម្បីមកវត្តតាមវត្តកន្លែងផ្សេងតាមតំបន់រៀងខ្លួនដូចជាញាតិញោមពុទ្ធបរិស័ទចំណោះជើងវត្តលួងក៏អញ្ជើញមកវត្តលួងអញ្ចឹងទៅដើម្បីត្រៀមនឹងសមាទាននៅសិល5សិល8ហើយបានត្រៀមនឹងប្រកេតនៅចង្ហាន់បណ្ឌបាតចំពោះព្រះសង្ឃហើយធ្វើបទនមស្ការស្ដាប់ព្រះសង្ឃចម្រើននៅនឹងការសម្ដែងនៅព្រះធម៌អីជាដើមហ្នឹងហើយចឹងគឺកតបកិច្ចរបស់ញាតិញោមជាពុទ្ធបរិស័ទតែងតែរៀបចំសម្រាប់ថ្ងៃឧបោសថសិលឬក៏ថាឲ្យតែមានកម្មវិធីឬក៏ថាពេលណាតែជើងមាននៅសទ្ធាមាននៅទ្រព្យសម្បត្តិចឹងគឺសម្រាប់ពេលវេលាគ្រានេះខ្ញុំព្រះករុណាអាត្មាភាពនឹងលើកនៅបុគ្គលពីរពួរដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សម្ដែងនៅក្នុងអភិធម្មបិដកបុគ្គលបញ្ញត្តិភាគទី84
តំពោ264ចិត្តញោមបកគលពួកទី1លោកសម្ដែងថាបកឡូសីលសម្បណ្ណោបកគលបរិបោដោយសិលបកគលបរិបោដោយសិលតើដូចម្ដេចនេះគឺជាសំណួរណាញាតិញោមការមិនប្រព្រឹត្តល្មើសប្រកបដោយកាយការមិនប្រព្រឹត្តល្មើសប្រកបដោយវាចាការមិនប្រព្រឹត្តល្មើសឬក៏ថាសង្រួមក្នុងសិលទាំងអស់ក៏ឈ្មោះថាការបរិបោគដោយសិលដែរបុគ្គលប្រកបដោយការបរិបោគដោយសិលនេះឈ្មោះថាជាអ្នកបរិបោគដោយសិលហើយចំណុចមួយទៀតបានលោកសម្ដែងថាបកឡូទិដ្ឋិសម្បណ្ណោបុគ្គលបរិបោគដោយទិដ្ឋិបុគ្គលបរិបោគដោយទិដ្ឋិតើដូចម្ដេចការយល់ថាទានដែលបុគ្គលឲ្យហើយមានផលការបូជាធំមានផលការបូជាតូចមានផលវិបាកនៃកម្មដែលបុគ្គលធ្វើល្អនិងអាក្រក់មានលោកនេះមានលោកខាងមុខមានមេត្តាបិតាមានគុណពួកសត្វជាអោបបាតិកៈកំណើតមានពួកសមណៈព្រាហ្មណ៍ក្នុងលោកជាអ្នកប្រព្រឹត្តល្អប្រតិបត្តិត្រូវដែលធ្វើឲ្យចេះច្បាស់នៅលោកនេះនិងលោកខាងមុខដោយបញ្ញាដកដំដោយខ្លួនឯងហើយសម្ដែងបានមានការដឹងច្បាស់ការមិនវង្វេងការពិចារណាធម៌ការឃើញត្រូវលែងមានសភាពដូចនេះនេះហៅថាការបរិបោគដោយទិដ្ឋិការឃើញត្រូវទាំងអស់ក៏ឈ្មោះថាការបរិបោគដោយទិដ្ឋិដែរបុគ្គលប្រកបដោយការបរិបោគដោយទិដ្ឋិនេះឈ្មោះថាអ្នកបរិបោគដោយទិដ្ឋិនេះគឺជាគោលធម៌ពីរចំណុចដែលខ្ញុំប្រកាសណាអាត្មាភាពនឹងត្រូវលើកមកសម្ដែងចែកជូនញាតិញោមជាពុទ្ធបរិស័ទនៅក្នុងកម្មវិធីដំណោះស្រាយវិបត្តិជីវិតតាមបែបព្រះពុទ្ធសាសនាដែលកំពុងតែផ្សព្វផ្សាយចាប់ពីម៉ោង6ល្ងាចរហូតដល់ម៉ោង7យប់ហ្នឹងហើយចឹងគឺចំណុចដែលបុគ្គលបរិបោគដោយសិលញាតិញោមទាំងអស់គ្នាសុទ្ធតែជាអ្នករក្សានៅសិលដែលជាផ្នែកមួយដែលមាននៅសទ្ធាជ្រះថ្លាជាបាសកបាសិកាតែងតែកាន់នៅសិល5ឬក៏ថាសិល8ទៅតាមសទ្ធាជ្រះថ្លាចឹងកាលណាដែលញាតិញោមរក្សានៅសិលហើយគឺការមិនប្រព្រឹត្តល្មើសប្រកបដោយកាយឬក៏ថាប្រកបដោយវិចាឬប្រកបដោយកាយនិងវិចាអានឹងគឺហៅថាការបរិបោគដោយសិលឬក៏ថាសង្រួមនៅក្នុងសិលទាំងអស់ញាតិញោមចឹងកន្លែងចំណុចនឹងហើយការដែលពុទ្ធបរិស័ទចូលមកកាន់ព្រះពុទ្ធសាសនានឹងគឺមានវត្តប្រតិបត្តិនៅក្នុងការរក្សានៅសិលនឹងឯងប៉ុន្តែដោយសារថាយើងមាននៅទិដ្ឋិល្អផងណាញោមដោយសារតែយើងមាននៅសមាទិដ្ឋិញោមសមាទិដ្ឋិការយល់ឃើញត្រូវដោយសារតែយើងមាននៅសមាទិដ្ឋិផងបានចេះនាំគ្នាមកសមាទាននៅសិលកើតហ្នឹងសមាទាននៅសិលបានហ្នឹងចឹងបាននៅក្នុងធัวដែលញាតិញោមមាននៅទិដ្ឋិត្រូវហើយមាននៅសមាទិដ្ឋិទៀតញាតិញោមចឹងបាន
ในขนมประพุทธศาสนาเราสำได้สมาธิแท้นั้นเมียนปียางอีกโยมตีมุ้ยเราคาถาเราไกยะสมาธิแท้กาโยเคยตื้อเจียเราไกยะคือเคยตกเคยแฮดนอมากาตกได้เจียแฮดเอาเทอร์กรรมหนึ่งแต่ตัวตกตามเรื่องเกิดอะไรข้างเพลโลกันเตอหายจำได้ตีปีโลกตระสมาธิแท้กาโยเคยตื้อได้เจียโลกตระคือการกัดประดับกองตุกกัดประดับปอดด่าเงียนโยมเอาออกไซด์โดยปิปัสนาเงียนได้สามประโยชน์โดยอะไรอย่างเงี้ยหนึ่งอะไรอย่างพอลการโยเคยตื้อจังการปฏิบัติในสมาธิแท้นั้นตามเป็นลงทัวนั้นคือเมียนดอกประกามวยอัฐเต็นนั่งโยเคยถ่าเตียนไหนเอาให้เมียนพอลจะโยมให้ไปอัฐเจ็ดทางโยเคยถ่ากาโบเจียโต้เมียนพอลใบอัฐหุดังโยเคยถ่ากาโบเจียทอมเมียนพอลโดยจิกาบวงสรวงทศการะเจริญกลายบวงสรวงทศการะไอ้นั่งจำมันจะเตี้ยธรรมาหนึ่งปิจลไอ้ธรรมาหนึ่งรอบก็โทสมาติแทะนึงอ๋อหมึกทรายสันหยดโยมไอ้จำนวนตีบุญอัฐเทโสกะตะตกะตานังกรรมานังผลังวิปาเก่าโยลเคยทาพอลปิบะระบกรรมละอ้อหนึ่งอ่ะก็ได้ถอยหายเมียนให้จำนวนตีปรามอัดให้อะยังโลกเก้าโยเคยทาโลกนี้เมียนประมวยอัดให้ปาราวโลกเก้าโยเคยทาโลกขางมุกเมียนให้จำนวนตีปรมปีอัดให้เมียดาโยธาเมียดาเมียนกลเป็ดประกอบปรำใบอัฐแปะตาโยเคยตาใบดาเมียนกลเป็ดประกอบไอ้ปรำบวนอัฐสัตตาเอาปะปาแต่กาโยเคยตาสัตว์ต่างหลายเจียอุปปาแต่กาเมียนจำนวนตีดอบอัฐโลเกสามณะเปรียมนาสามเมะแกตาสมาปะไดปันนาโยเคยตาสามณะเปรียมต่างหลายได้เพื่อเอาเจ็บบ้าโดยปราชญาต่อดอมโดยคลุนเองจำพวกโลกนี่หนึ่งโลกขังมุกหายอาจหนึ่งประกาศบานถ่าเจียนเนี้ยประพฤติละอ้อปฏิบัติละอ้อเมียนหนึ่งโลกนั่นคือหายถ่าสมาเต็ดไทยไอ้โยมสมาเต็ดไทยแต่ถ่ากายโยเคยตรึหรือกระถาการปฏิบัติตรึสำหรับญาติโยมจิปตบริษัทกรบในได้จัวเคยตรึในขนมการเจริญลาจมปัวโกนในประรัตนะไตรเมียนประพุทธรัตนะประธรรมรัตนะประสังฆรัตนะนั่นคือโดยสาธาเมียนในสมาติแทกายโยเคยตรึหนึ่งไอได้ยมประกาศนาธมาเพียบเลิกมาปีขังเดิมดอกอย่างเฮ้ยบ้านเจนเนี้ยบริโภคโดยซัลโยมบริโภคโดยซัลคือเมียนในซัลปรามซัลปรำไปแต่ตามกำลังในสัพเทียนะโยมนั่นคือติดไทยแต่โยมสดับtớiก็ดำไปจีบอดปิจารณาในขนมกาสวายโยลศักษาโยมสวายโยลศักษาโดยเจียในขนมกาเมียนในติดไทยหรือกระทาให้ทาสมาติดไทยไอ้นึงมันแม่งแก่ตาเมียนแต่น่าจะโยม